ខេមរៈសីមុនមកប្រាសាទតាមាន់ មុនមកជួបជុំបងប្អូនទាំងអស់ចូលបុណ្យទាំងអស់គ្នា សុំបងមុនហើយតួយើងម៉ែអ្នក3 4នាក់ហ្នឹងឡើងទៅលើខ្ញុំយកប្លង់ទៅលើតតាមមកឡើងទៅលើមកយកឡើយយកថតបានលើ បាទនេះជាសកម្មភាពតាមអមដែលគ្រប់គ្រងដល់ញ៉ាខេមរៈស្រីមុនបាទដល់អ្នកគ្រប់គ្រងនៅតាមព្រំដែននៅផ្លូវឡើងទៅដល់តំបន់ ណាគឺជាថ្ងៃទី2នៃធម្មយាត្រារបស់យើងហើយថ្ងៃទី5ដល់ថ្ងៃទី2ខែ5 2025បាទដែលក្រុមយើងធ្វើយើងនេះបានមកដល់ផ្សារតមឿនហើយគឺមានការទទួលស្វាគមន៍ពីនាយទាហានពលទាហាននៃកងយុទ្ធពលខេមរៈភូមិន្ទភូមិន្ទប្រចាំទិសតំបន់ប្រាសាទព្រះវិហារពិសេសគឺមានការស្វាគមន៍យ៉ាងរាក់ទាក់ពីលោកអុកញ៉ាខេមរៈស្រីមុនផងដែរនេះហើយក៏លោកខេមរៈស្រីមុនបានរំលែកជាមួយនឹងពុទ្ធបរិស័ទយើងដែលបានមកនេះគឺជាទិដ្ឋភាពរបស់លោកខេមរៈស្រីមុនបាទអ្នកចម្រៀងប្រចាំផលិតកម្មលៃណាវត្រាបាទអ្នកផលិតអ្នកចម្រៀងដ៏ល្បីប្រចាំប្រទេសជាតិកម្ពុជាណាអឺគិតជាងគិត ចូលញ៉ាំកាន់ណាំណោះតោអីចូលញ៉ាំកាន់ណាំណោះតោអីចូលចូល អេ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  ភាពដែលកើតជាកូនខ្មែរក្នុងពុកម៉ែគឺជាខ្មែរទាំងអស់គ្នាមរតកប្រវត្តិសាស្ត្រសំខាន់ លើឡើងប្រាសាទតាមឿនប្រាសាទតាមឿននេះបងបងយើងបងបងកងទ័ពយើងនៅទ្រីបនៅតាមជើងភ្នំនៅតាមជើងភ្នំបងបងកងទ័ពនៅតាមជើងភ្នំយើងនេះជូនយើងដើរលេងដើរបន់ណានេះជូនយើងបងបងកងទ័ពបាទបន្លាយមិនដែរទូរស័ព្ទទៅតុកឲ្យបាសសិនអេអស់ទៅតុកសិនទៅដឹងទៅបានដល់ទេយើងសាត់តែមឿនមកលឿនអាអូនខ្ញុំបានជោគជ័យបានមកជាមួយគ្នានេះមានសំណាងទាំងអស់គ្នាយើងនេះបងណាសោកមានសំណាងបាទអឺប្រហុកនឹងនៅណា យកមកជូនប្រហុកឆាប់លឿនឆាប់លឿន ដឹងនៅណា អេអត់ទេអ្នកយកមកជូននៅលើថតនៅលើហ่ะយកប្រហុកមកជូននៅលើគេឲ្យឈ្មោះខាងខាងទៅ ចូលចូលគេនេះ